ត្រៀមប្រដាប់ជុំខ្មែរដណ្ដើមពានរង្វាន់ TV Fine Lock Accessory by Casement វគ្គជម្រុះជុំទី2ទឹកទី1បាទជាស៊ីម៉ង់ដែលមានគុណភាពជាប់រឹងមាំគង់វង្សយូរអង្វែងនាំយកមកនៅសកម្មភាពព្រឹត្តិការណ៍កីឡាប្រដាល់គុណខ្មែរជូនលោកអ្នកទស្សនាដែលផ្សាយផ្ទាល់តាមរយៈទូរទស្សន៍ប៉ុស្តិ៍លេខ5បាទ57គីឡូក្រាមជុំទី2គឺមានន័យថាអ្នកឈ្នះមកប៉ះជាមួយនឹងអ្នកឈ្នះអាជ្ញាកណ្ដាលបាទតម្រូវទៅលើលោកងួតនិតក្រៅពីម្ចាស់ឧបត្ថម្ភធំខេស៊ីមិនបាទក៏អរគុណដល់ម្ចាស់ឧបត្ថម្ភធំមួយទៀតបាទគឺTV ជាឆ្នាំបំបត្តិផ្ដាសាយតឹងច្រមុះគៀសម្បោឈឺក្បាលនិងគ្រុនក្ដៅអាកាសធាតុផ្លាស់ប្ដូរញឹកញាប់បាទTV បន្ទះពណ៌បៃតងអាយ៉ាសំលេងជើងរងប៉ះទុកជាមួយនឹងទំនួនជើងបាទលាន់សុផាំងខ្លាំងប៉ះខ្លាំងហើយពេលនេះបាទកណ្ដាប់ដៃជួយស្ដាំរបរបាទបង្គោលក្រហមផាន់ពិសិដ្ឋកូនសិស្សលោកអេពូថងសងគង់គាត់សងស្ដាំផាំងចាប់ដើមកក្រើកបាទអាយ៉ូអាយ៉ាបាទប្រដាល់ឈ្មោះទៅកាន់កម្ពុជាជើងឯក TV5 Knock Out 3 by K Cement បាទជុំណាក៏យើងអាចប្រើពាក្យបានថាជាជុំ Knock Out អត់មានឱកាសបន្តទៅមុខឯងអូបាទភុងផាំងជុំ Knock Out គឺមានន័យថាចាញ់ចេញបាទចាញ់ចេញអត់មានបន្តទៀតទេអ្នកឈ្នះបានមានឱកាសទៅមុខកាត់ចាឆ្វេងឆ្វោកអូលោកងួននិតឯនោះគេចបាទឡើងពីពួកដែរឥឡូវឆ្វេងស្ដាំរបស់សងគុកលើផាន់ពិសិដ្ឋវាយជង្គង់ឆ្វេងបាទឆ្វេងសងឆ្វេងបាទកីឡាករណាក៏ដូចកីឡាករណាជាពិសេសក្រុមការងាររបស់ប៉ូលី5បាទពិតជាមានកម្លាំងចិត្តក្នុងការបំពេញការងារក៏ដូចជាក្នុងការប្រកួតមែនទែនដោយសារតែលោកអ្នកបាទអញ្ជើញមកទស្សនាយ៉ាងពេញបាទពេញស្ទីជូបាទវត្តមានលោកអ្នកគឺជាកម្លាំងចិត្តបាទជាអសុទ្ធក៏ថាបានជាគេថាអសុទ្ធផ្ដល់កម្លាំងចិត្តមែនទែនចឹងអរគុណលោកលោកស្រីឆ្នាំថ្មីជូនពរបាទជោគជ័យសិរីសួស្តីទាំងអស់គ្នាហើយឥឡូវនេះចង្គង់ឆ្វេងអាចញ៉ាកណ្ដាលបំបាយសិនបាទប្រភេទទម្ងន់57គីឡូក្រាមបាទជាប្រភេទទម្ងន់មួយដែលការប្រកួតពិតជានេះនោះអោះកណ្ដាប់ដៃសងគង់បាទអូជាប់បាយបាទឯកណ្ដាប់ដៃអត់បានទេណាពុបបាទខ្ញុំបាទវិញកណ្ដាប់ដៃពេលដែលពាក់កងអត់សូវមានប្រសិទ្ធភាពទេបាទតែបដោះកងចេញមិនសូវជាបកកែកណ្ដាប់ដៃបានទេបើថាមករៀមដៃលៀតបាទជំនាញជាងកណ្ដាប់ដៃព្រោះកាលពីក្មេងធ្លាប់ហាត់នៅសាលាហ្នឹងដៃខ្វាន់ដូការ៉ាតេអីគេអត់ក្តាប់ដៃទេបាទច្រើនតែប្រើតែមករៀមបាទអង្គើគឺចុងមករៀមហ្នឹងគេថាគូប្រកួតក៏បាក់ទ្រាំណាស់ឲ្យតែចំគោលដៅបាទចាប់ទឹកទី1ចាប់ទឹកទី1បាទ On TV Final Accessory by Casement វគ្គជម្រុះជុំទី2ទឹកទី2បាទសូមអញ្ជើញទស្សនាជាបន្តបាទសូមយកការអរគុណដល់ម្ចាស់សហការឧបត្ថម្ភបាទគឺថ្មីបាទភេសជ្ជៈមើលកម្លាំង Rover បាទបាទជាភេសជ្ជៈផ្សំឡើងពី Jensen Torin និងវីតាមីន B ចម្រុះបាទបើកម្លាំងពេដងជំនួយស្មារតីក្នុងពេលបើកបោបាទជួយបន្សាបបាទជាតិស្វឹងទៀតផងអូចូលដល់វគ្គជង្គង់ហ្នឹងបាទផាន់ពិសិដ្ឋចាប់គ្រៀកដល់ឡុកបាទឡុកចាប់គ្រៀក
ក្រោអាយ៉ាកណ្ដាប់ដៃឆ្វេងបាទសតតអ្នកឈ្នះការប្រជុំទី1មកប៉ះគ្នានៅជុំទី2តើកីឡាកររូបណាផាន់ពិសិដ្ឋបង្គោលក្រហមឬមួយក៏សងគង់បង្គោលខៀវបាទឈ្នះមានឱកាសបន្តទៅជុំខាងមុខទៀតបាទប្រិមិត្តយើងលោកវគ្រប់វីបាទគ្រប់វីលោកអញ្ជើញមកទស្សនារំលឹកអនុស្សាវរីយ៍កាលពីខ្លួននៅក្មេងថាណែខ្ញុំមកខ្លាំងចឹងណែលបងអេកាលពីខ្ញុំនៅកន្លោះណែខ្លាំងណែដោយបង្គោលក្រហមចឹងតែមកដល់វីប៉ុណ្ណេះក៏នៅតែបាទបាត់បានគាត់ដាក់ពេជ្រចាក់ទៅកម្លាំង Rover មកកំពុងទៀតកណ្ដាលបាទឥឡូវកាត់ចានស្ដាំរបស់តងគង់បន្តែផាន់ពិសិដ្ឋថយផុតសិនបដូរកណ្ដាប់ដៃទៀតហ៎ចូលតាមគ្រាអាយយោបាទផាន់ពិសិដ្ឋបានមួយជង្គង់ពីក្រោយដែរមុននឹងអាចាកណ្ដាលបំបែកបាទប្រិយមិត្តយើងបានជួយអញ្ជើញមកទស្សនាទាំងអបរោះទាំងនារីក៏ដូចជាពិសេសនៅតាមគេអាឋានបាទបាទទៅណាមកណាបើមានប្រិយមិត្តអស់លោកបរោះគ្រប់ត្រួតលើកទឹកចិត្តមិនសូវមានកម្លាំងចិត្តប្រមាណទេបាទបបាក់ប្រិយមិត្តនារីលោកថាអូចេះចឹងគេពីធម្មនាកម្លាំងចិត្តមែនទែនអរគុណចំពោះបងប្អូននារីដែលចូលចិត្តវិស័យកីឡាដើម្បីសុខភាពទាំងអស់គ្នាបាទទឹកទី2ទឹកទី2អាយ៉ាច្លោចោលអន្តស៊ីលបាទជាឆ្នាំកែរោគឈឺក្រពះបាទកាត់បន្ថយជាតិអាស៊ីតក្នុងក្រពះអញ្ចឹងបាទថាឲ្យកីឡាករណាដែលផ្ដោតបាទប្រើបច្ចេកទេសបានសម្រេចគឺប្រាក់លៀនបាទបាទក្រោយពីសម្រុកគ្នាមួយប្រើដំបូងមករៀងថមថយកម្លាំងដូចគ្នាបាទតក់ឃ្លាបន្តិចដើម្បីរកចំណុចខ្លាំងចំណុចខ្សោយគូប្រកួតរបស់ខ្លួនមួយដៃឆ្វេងរបស់ផាន់ពិសិដ្ឋបាទល្អមែនទែនតែមិនសូវជាធ្ងន់ប្រហែលទេបាទចប់ទឹកទី2ចប់ទឹកទី2បាទសល់មកទឹកទី TV Final Asri by Casement ទឹកទី3ដែលជាទឹកដែលប្រត់បាទឥឡូវទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទអរគុណដល់ម្ចាស់ឧបត្ថម្ភធំទាំងពីរបាទគឺឆ្នាំ TV បន្ទះពណ៌បៃតងនិងស៊ីម៉ង់ខេបាទអឺអឺអាយ៉ាអូអានេះគេហៅថាបាទកាយមុខកប៉ាល់មកវាយបុកកាយពីមុខបាទឋានពិសិដ្ឋចាប់រាប់អាយ៉ាកណ្ដាលបំបីសិនទឹកចុងក្រោយអញ្ចឹងបាទជាពេលវេលាដ៏មានសារៈសំខាន់មានតម្លៃដល់កីឡាករទាំងពីរអូយតារិចបាត់ដៃឆ្វេងរបស់ផាន់ពិសិដ្ឋបាទបោកសរុបពិន្ទុទៅដូចជាមិនទាន់ដឹងថាក្រហមឬខៀវបាទទៅមកសងទៅសងមកអាយយសងទៅសងមកសងគង់បានមកជង្គង់ឆ្វេងបាទមុននឹងអាជ្ញាកណ្ដាលបំបែកបាទកាត់ប្រឡាចមួយបាទផុតផាន់ពិសិដ្ឋតើចូលបាទសងគង់របស់កាត់ចូលមកទាត់
ាទសន្ធាប់ចុងក្រោយពេលវេលានៃការប្រកួតទឹកទី3បាទជាទឹកផ្ដាច់ព្រាត់សល់ពាក់កណ្ដាលផ្លូវទៀតបាទបាទពាក់កណ្ដាលទឹកពាក់កណ្ដាលទឹកទៀតអាចាប់កាច់បង្វិលមកជុំបាទចាប់ផ្ដើមបដូរហើយលេងលេងសូវបិទបាំងលេងសូវការពារប្រមាណណាបាទគោលដៅតែមួយគឺថាបីដើម្បីឲ្យចំគោលដៅកន្លែងសំខាន់ផ្ដួលគូប្រកួតតារាឆ្វេងកណ្ដាប់ដៃរបស់កងរបស់បង្គោលក្រហមបាទបាទអត់យករុញយកដើរចូលបដូរកណ្ដាប់ដៃចាប់កាច់បង្វិលមកជុំបាទចម្រុះអស់ហើយមិនថាក្រហមឬមួយក៏ខៀវបាទមិនថាកណ្ដាប់ដៃមិនថាកៃមិនថាជង្គង់ឯងអត់សូវខ្វល់រងអត់សូវបាត់បាំងប្រមាណបាទសូមសរសើរស្វាគមន៍ដល់គ្នាមួយខៀវឬក្រហមក្រហមឬខៀវបាទបន្តិចទៀតនឹងបានទាំងអស់គ្នាថាតើរវាងកីឡាករទាំងពីរកីឡាកររូបណាដែលទទួលបានមួយកៅអីដើម្បីត្រៀមទៅប្រកួតនៅក្នុងជុំទី3ជាបន្តទៀតបាទនៅពេលនេះលោកងួននិតដែលជាអាជ្ញាកណ្ដាលកាត់សេចក្តីកំពុងតែដើរប្រមូលកណ្ដាប់ពិន្ទុពីសំណាក់អង្គជាក្រុមទាំង5ដើម្បីប្រកួតជូនគណៈកម្មការបច្ចេកទេសបូកពិន្ទុនិងប្រកាសលទ្ធផលជូននៅពេលបន្តិចទៀតនេះបាទបាទការប្រកួតបកគោលមាន3បាទក្រហមហើយនិងខៀវហើយនិងសបាទសគឺជាលោកអាជ្ញាកណ្ដាលបាទបាទកីឡាករទាំងពីរកំពុងតែមានជំនឿចិត្តរៀងខ្លួនបាទឥឡូវនេះគឺគណៈបន្ទុកបានដកដល់គណៈកម្មការបច្ចេកទេសហើយកំពុងតែធ្វើការពិនិត្យបោកបន្ទុកនិងប្រកាសលទ្ធផលជូននៅពេលបន្តិចទៀតនេះបាទបងកុកខៀវសង្គមឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ